ងជាទីមេត្រីមន្ត្រីកសិកម្មខេត្តឧត្តរមានជ័យបានជំរុញពលរដ្ឋក្នុងការដាំដំណាំនិងបន្លែដែលជាមធ្យោបាយមួយនៃការកាត់បន្ថយការធ្វើចំណាក់ស្រុកការជំរុញនេះបានធ្វើឡើងគ្រាដែលពលរដ្ឋមួយចំនួនបានយល់ឃើញថាការធ្វើចំណាក់ស្រុកចេញទៅក្រៅប្រទេសអាចនាំឲ្យមានការរកចំណូលច្រើនផ្គត់ផ្គង់ជីវភាពប៉ុន្តែប្រធានមន្ត្រីកសិកម្មខេត្តឧត្តរមានជ័យលោកសោតស៊ីខៀងបានថ្លែងថាតម្លៃបន្លែនៅលើទីផ្សារកម្ពុជាមានការកើនឡើងនិងលក់បានតម្លៃខ្ពស់ដែលប្រជាពលរដ្ឋក៏បីនាំគ្នាមកប្រកបមុខរបរកសិកម្មនេះវិញជំនួសការធ្វើចំណាក់ស្រុកទៅធ្វើការនៅក្រៅប្រទេសអប្សរាណេតធ្វើសេចក្តីរាយការណ៍ពីខេត្តឧត្តរមានជ័យប្រធានមន្ត្រីកសិកម្មខេត្តឧត្តរមានជ័យជាប់ព្រំដែនថៃជំរុញមន្ត្រីក្រមអាវាតបន្តចុះផ្សព្វផ្សាយនិងអនុវត្តលើគម្រោងដាំដំណាំបន្លែនៅកម្ពុជាដើម្បីកាត់បន្ថយការធ្វើចំណាក់ស្រុកនិងជួយបង្កើនប្រាក់ចំណូលដល់ពលរដ្ឋការជំរុញដល់មន្ត្រីកសិកម្មរបស់ប្រធានមន្ត្រីកសិកម្មខេត្តលោកសោតស៊ីខៀងនោះបានធ្វើក្នុងពិធីផ្សព្វផ្សាយអនុវត្តលើគម្រោងដាំបន្លែនៅថ្ងៃ27កុម្ភៈម្សិលមិញក្រោមវត្តមានអភិបាលរងខេត្តឧត្តរមានជ័យលោកប៊ូសាខនដោយមានការចូលរួមពីអនុប្រធានគម្រោងបន្លែផ្លែឈើកម្ពុជាលោកលឹមសុគន្ធដារុននិងមន្ត្រីខេត្តក្រុងស្រុកពាក់ព័ន្ធជាច្រើនទៀតប្រធានមន្ត្រីកសិកម្មខេត្តឧត្តរមានជ័យលោកសោតស៊ីខៀងបានលើកឡើងថាដើម្បីបង្កើនការអនុវត្តគម្រោងនឹងធ្វើការផ្សព្វផ្សាយពីវិស័យកសិកម្មក្នុងខេត្តនិងនៅតាមបណ្ដាសហគមន៍មូលដ្ឋានឲ្យបានទូលំទូលាយនោះមន្ត្រីជំនាញត្រូវតែបន្តចុះផ្សព្វផ្សាយបន្ថែមទៀតអំពីវិធីសាស្ត្រក្នុងការបង្កបង្កើនផលនិងដាំដំណាំបន្លែផ្លែឈើជូនដល់ពលរដ្ឋនិងសហគមន៍ទាំងនោះឲ្យកាន់តែទទួលបាននូវប្រសិទ្ធភាពខ្ពស់ទុកជាការជួយបង្កើនជីវភាពប្រាក់ចំណូលនិងជួយកាត់បន្ថយការធ្វើចំណាក់ស្រុករបស់ពលរដ្ឋក្នុងខេត្តឧត្តរមានជ័យលោកថាបច្ចុប្បន្នប្រជាកសិករប្រកបរបរធ្វើកសិកម្មមានប្រមាណ 80% នៃកំណើនប្រជាពលរដ្ឋដែលរស់នៅក្នុងខេត្តឧត្តរមានជ័យហើយភាគច្រើនផ្ដោតសំខាន់ទៅលើការដាំដំណាំបន្លែបង្ការនានាគ្រប់មុខដោយប្រើប្រាស់ប្រភេទជីធម្មជាតិលោកប្រធានមន្ត្រីបានបញ្ជាក់ថាសប្ដាហ៍ថ្ងៃនេះតម្លៃបន្លែនៅលើទីផ្សារកម្ពុជាជាពិសេសតម្លៃបន្លែនៅទីផ្សារក្នុងស្រុកយើងនាពេលបច្ចុប្បន្នមានការកើនឡើងលក់បានតម្លៃខ្ពស់ជាងឆ្នាំមុនៗកត្តាទាំងអស់នេះហើយដែលធ្វើឲ្យប្រជាពលរដ្ឋក្នុងខេត្តភាគច្រើនបែរមកប្រកបធ្វើរបរកសិកម្មវិញជំនួសការធ្វើចំណាកស្រុកដោយឈប់ចេញទៅធ្វើការនៅក្រៅប្រទេសអនុប្រធានគម្រោងបន្លែផ្លែឈើកម្ពុជាលោកលឹមសុគន្ធដារុនបានបញ្ជាក់ថាគម្រោងបន្លែផ្លែឈើកម្ពុជាហៅកាត់ថាចែនគឺជាការអនុវត្តផែនការលើគោលដៅធំធំចំនួន4ខេត្តគឺខេត្តស្ទឹងត្រែងខេត្តក្រចេះខេត្តព្រះវិហារនិងខេត្តឧត្តរមានជ័យក្រោមការជំនួយធំពីប្រទេសស្វីសលោកបញ្ជាក់ទៀតថាគម្រោងចែននឹងបន្តសកម្មភាពការងារនៅតាមមូលដ្ឋានរហូតដល់ឆ្នាំ2020ទើបត្រូវបានបញ្ចប់ហើយនៅក្នុងរយៈពេលនៃដំណើរការគម្រោងនេះគឺផ្ដោតសំខាន់ជួយលើគោលដៅនៅតាមសហគមន៍ប្រជាពលរដ្ឋដែលរស់នៅតាមមូលដ្ឋានតូចៗក្នុងការជួយផ្ដល់គ្រាប់ពូជបន្លែគ្រាប់ពូជផ្លែឈើនិងជីធម្មជាតិជូនដល់ពលរដ្ឋតាមសហគមន៍នោះផងទៀតលោកថានៅរយៈការកន្លងមកក្រមការងារចុះអនុវត្តបាន9ឃុំក្នុងស្រុកគោលដៅទាំង5របស់ខេត្តឧត្តរមានជ័យរួចមកហើយអភិបាលរងខេត្តឧត្តរមានជ័យលោកប៊ូសាខនបានវាយតម្លៃខ្ពស់និងកោតសរសើរចំពោះកិច្ចខិតខំប្រឹងប្រែងរបស់មន្ត្រីកសិកម្មរុក្ខាប្រមាញ់និងនេសាទខេត្តក៏ដូចជាអង្គការដៃគូអភិវឌ្ឍន៍និងម្ចាស់គម្រោងនានាដែលបានជួយដល់ពលរដ្ឋនិងសហគមន៍ក្នុងខេត្តឲ្យទទួលបានចំណេះដឹងនិងជំនាញពិតប្រាកដលើការបង្កបង្កើនផលនឹងការដាំដំណាំបន្លែផ្លែឈើឲ្យស្គាល់ពីគុណភាពនិងចេះប្រើប្រាស់ជីធម្មជាតិដែលមិនប៉ះពាល់ដល់សុខភាពអ្នកបរិភោគលោកថ្លែងបញ្ជាក់ថានេះជាលើកទី2ហើយដែលគម្រោងបន្លែផ្លែឈើកម្ពុជាបានជួយផ្ដល់នូវគ្រាប់ពូជនិងវិធីសាស្ត្រល្អៗជូនដល់ពលរដ្ឋនិងសហគមន៍នៅក្នុងខេត្តឧត្តរមានជ័យធ្វើឲ្យពួកគាត់មានជីវភាពធូរធារកាន់តែប្រសើរឡើងនិងជួយកាត់បន្ថយការធ្វើចំណាកស្រុកបានមួយអន្លើនោះថែមទៀត
ខ្ញុំ ឡុងសំបូរ អប្សរានិត រាយការណ៍ពីខេត្តឧត្តរមានជ័យ។